បាទសូមជម្រាបសួរទូតសាជនជាទីគោរពនិងជាទីមេត្រីជួបគ្នាជាថ្មីម្ដងទៀតជាមួយខ្ញុំបាទងួនស្វេត្រានៅក្នុងកម្មវិធីសេដ្ឋកិច្ចថ្ងៃនេះបាទយើងបដើមរឿងដំបងពាក់ព័ន្ធទៅនឹងសហគ្រាសផលិតនំក្នុងស្រុកគឺថាការបន្តរីករាលដាលនៃជំងឺ Covid-19 បានធ្វើឲ្យអាជីវកម្មក្នុងស្រុកជួបបញ្ហាប្រឈមទាំងហិរញ្ញវត្ថុនិងប្រាក់ចំណូលប៉ុន្តែយ៉ាងណាការគម្រាមកំហែងនៃជំងឺនេះមិនបានធ្វើឲ្យអាជីវកម្មផលិតក្នុងស្រុកបាក់ទឹកចិត្តឬបោះបង់របររកស៊ីរបស់ខ្លួននោះទេលោកជំទាវកែមុំម្ចាស់សហគ្រាសផលិតនំស្រួយលីលីបានគូបញ្ជាក់ប្រាប់ PNN នៅថ្ងៃនេះថាបើទោះបីជាកម្ពុជាយើងប្រឈមបញ្ហាជំងឺ Covid-19 ក្តីក៏ដំណើរការអាជីវកម្មផលិតនំលោកស្រីនៅតែអាចបន្តដំណើរការបានជាធម្មតាដោយការបញ្ជាទិញក្នុងស្រុកនិងក្រៅស្រុកនៅតែមានការបញ្ជាទិញជាបន្តបន្ទាប់វានៅក្នុងកាលៈទេសៈនេះនឹងគឺប្រឈមខ្លាំងខ្លាំងមែនទែនដែរណាតែដោយសារយើងបានមានការអនុវត្តស្តង់ដារណាអញ្ចឹងការស្តង់ដារហ្នឹងហើយដែលនាំយើងមានការអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាល3ការពី3កុំហ្នឹងគឺយើងបានអនុវត្តពីដើមមកហើយដល់អញ្ចឹងដល់មានបញ្ហានឹងកើតឡើងក៏យើងបន្ថែមការខ្លាំងជាងមុនតែបន្តិចទៀតទេគឺវាអាចការពារបានអញ្ចឹងណាបើសិនជាវាថាបើក្រុមហ៊ុនដែលមិនបានអនុវត្តស្តង់ដារហើយដល់តែជួបបញ្ហាហ្នឹងគឺពិបាកក្នុងការបង្ការការពារទប់ស្កាត់ដែរប៉ុន្តែដោយសារក្រុមហ៊ុនយើងវាមានការបង្ការការពារនឹងពីមុនមកហើយអញ្ចឹងយើងគ្រាន់តែបន្ថែមតែបន្តិចតួចទៀតទៅវាអាចការពារនឹងទប់ស្កាត់បានចា៎លោកស្រីជំទាវអង្គញាកៅមុំបានឲ្យដឹងទៀតថាចាប់តាំងពីមានវិធានការបើកឲ្យដំណើរការឡើងវិញរវាងខេត្តនិងក្រុងមកដំណើរការផលិតរួមទាំងដំណើរការដឹកជញ្ជូនទំនិញនំស្រួយលីលីមានសភាពងាយស្រួលនិងបានជញ្ជូនទំនិញទៅតាមគោលដៅច្រើនជាងមុនដោយពុំមានឧបសគ្គច្រើននោះឡើយចំណែកឯដំណើរការផលិតគឺត្រូវបានដំណើរការឡើងជាធម្មតាបើទោះបីជាការឆ្លងជំងឺ Covid-19 មិនទាន់ធូរស្រាលក៏ដោយចុះក៏សហគ្រាសផលិតនំស្រួយលីលីនៅតែជំនះតតាំងផលិតផ្គត់ផ្គង់តតាមតម្រូវការទីផ្សារបច្ចុប្បន្នគឺមានបញ្ហាប្រឈមនៃក្នុងការផលិតអីទេហើយការនាំចេញក៏ដូចជាមានបញ្ហាដែរដូចជាហើយថាដំណើរការរៀងរលូនធម្មតាវិញហ្នឹងចាចាត្រឹមត្រូវហើយបើយើងជួបឧបសគ្គបញ្ហារឿងប្រទេសទាំងមូលហើយបើយើងផ្ដេកផ្ដួលទៅតាមស្ថានភាពប្រទេសជាតិយើងវាកាន់តែធ្ងន់ធ្ងរអញ្ចឹងប្រទេសជាតិមានបញ្ហាយើងគឺត្រូវតែខិតខំប្រឹងប្រែងជំនះគ្រប់ឧបសគ្គដើម្បីតទល់ប្រយុទ្ធប្រឆាំងដើម្បីរឹងមាំខ្លួនឯងក៏អាចជួយក្នុងការអភិវឌ្ឍសេដ្ឋកិច្ចរួមចំណែកក្នុងការអភិវឌ្ឍសេដ្ឋកិច្ចមួយចំណែកផងដែរចា៎លោកជំទាវបានក្រើនរំលឹកថាដើម្បីឲ្យអាជីវកម្មផលិតក្នុងស្រុកនេះរក្សាស្ថិរភាពការផលិតបានតើតែមានការចូលរួមទាំងអស់គ្នាពិសេសគឺប្រជាពលរដ្ឋត្រូវតែចូលរួមទប់ស្កាត់ដែលត្រូវតែប្រកាន់ភ្ជាប់នូវវិធានការរបស់ក្រសួងសុខាភិបាលដែលគុំធ្វើប្រហែសឬមើងងាយជំងឺនេះឲ្យសោះព្រោះបើមិនប្រកាន់ភ្ជាប់ការការពារដូច្នេះទេជំងឺនេះនៅតែបង្កជាឧបសគ្គដដែលពីមនុស្សដល់បងប្អូនប្រជាពលរដ្ឋហ្នឹងចូលរួមចំណែកជាបង្ការការពារនិងទប់ស្កាត់ហើយនិងអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលហ្នឹងអនុម័ត3ការពារ3កុំហ្នឹងចាបានអាចកាត់ផ្តាច់កូវីដបានបើមិនជាយើងប្រជាជនមិនចូលរួមចំណែកទេរាជរដ្ឋាភិបាលប្រឹងប្រែងយ៉ាងណាក៏នៅតែអត់ប្រនេះអត់ទៅមានប្រសិទ្ធភាពដែរការរីករាលស្បាតវានៅតែកាន់តែធ្ងន់ធ្ងរឡើងធ្ងន់ធ្ងរឡើងណាហើយជាពិសេសគឺកូវីដបច្ចុប្បន្នដែលវាតែងតែបំលែងខ្លួនពីមួយទៅមួយមួយទៅមួយកាន់តែការឆ្លងហ្នឹងកាន់តែលឿនជាងមុនទៅទៀតអញ្ចឹងគឺដាច់ខាតអ្នកដែលសំខាន់បំផុតគឺមានតែប្រជាពលរដ្ឋខ្លួនឯងផ្ទាល់ហ្នឹងហើយគ្រប់រូបត្រូវតែចូលរួមការបង្ការការពារនិងទប់ស្កាត់ហ្នឹងតែម្ដងទើបអាចជួយដល់ប្រទេសជាតិយើងសង្គ្រោះប្រទេសជាតិយើងឲ្យបានគេចផុតពីរឿងកូវីដហ្នឹងចាយ៉ាងណាសហគ្រាសផលិតក្នុងស្រុកត្អូញត្អែរពីការបាត់បង់ចំណូលនិងនៅតែបារម្ភអំពីការធ្លាក់ចុះនៃចំណូលនេះបន្ថែមតទៅមុខទៀតប្រសិនបើការរីករាលដាលជំងឺ Covid-19 នៅតែបន្តអូសបន្លាយនិងមិនទាន់គ្រប់គ្រងបានឲ្យមានលំនឹងនៅឡើយ